Chà, chẳng tôi bây giờ bạn sự xa về cái chương trình học này hay chạy lớn cái dương cho tất cả ca sự xa mê điên khâm xa miền bao dương tại mặt đòn á chẳng bốn cho sập hơi bùng sự xa từng cùng là ở này chà chẳng bốn bạn nơi tầm po tìm mập hay bầm môi tọt này máu chà chẳng mê điên nắng để khu năng an ai bốn đáp hay bốn cứ cho room ăn một khu tọt này đây nè chà mê điên tị buồn sơ lập bạn năng ca này bật đật sơ lập bạc máy tay bằng cật là nơi nạ đai sơ lập bạc thằng lại đôi chia cùng nú chấm lá ca sơn rụp chỉ đàmประกอบដោយការភាពចង់និងប្រកបដោយគំនិតច្នៃប្រឌិតខ្ពស់ស្នាដៃសិល្បៈរបស់ពពកបរោះយើងដែលបានបន្សល់ទុកមកធ្វើឲ្យកូនខ្មែរចំនួនក្រោយកោតសរសើររៀនសូត្រនិងអនុវត្តតាមចាអញ្ចឹងមានន័យថាស្នាដៃរបស់ពពកបរោះខ្មែរយើងជាច្រើនចាបានបន្សល់ទុកមកដូចជាគំនូរយើងមើលតាមវត្តអារាមនេះដូចជានៅតាមជញ្ជាំងវិហារចាយើងឃើញមានរូបគំនូរយ៉ាងស្រស់ស្អាតចាចំណែកឯរូបចម្លាក់វិញគឺនៅតាមជញ្ជាំងប្រាសាទជាច្រើននៅក្នុងប្រទេសកម្ពុជាយើងដូចជាប្រាសាទអង្គរវត្តប្រាសាទទេស្រីជាដើមណាអញ្ចឹងទាំងអស់នោះសុទ្ធតែជាស្នាដៃដែលពពកបរោះខ្មែរយើងបានបន្សល់ទុកដើម្បីកូនចៅជំនាន់ក្រោយបានដឹងចាបានស្គាល់ហើយរៀនសិក្សារៀនសូត្រតាមនិងអនុវត្តតាមចាឥឡូវនេះយើងចូលដល់ចំណុចទី1គឺការសូនរូបចាការសូនរូបគឺជាការបង្កើតរូបឬសម្ភារៈសម្រាប់ប្រើប្រាស់ដូចជាក្អមឆ្នាំងចានថការកែវប៉ាន់តែរូបសត្វផ្សេងជាដើមចាដើម្បីសូនរូបបានគេត្រូវមានសម្ភារៈមួយចំនួនដូចជាដីឥដ្ឋឬម្សៅអង្ករស្ងួតបន្ទះក្តារឬក្រដាសសម្រាប់ទ្រាប់ឬក្តារបង្វិលសម្រាប់ដំដីឥដ្ឋចានដាក់ទឹកនិងកន្សែងជូតដៃលក្ខណៈចាអញ្ចឹងការបង្កើតការសូនរូបចាគឺជាការបង្កើតរូបភាពឬក៏សម្ភារៈជាច្រើនចាដូចជាចានេះគឺរូបថូបការនេះជាដើមចានឹងក៏ជាការសូនរូបដែរអញ្ចឹងដើម្បីសូនរូបនឹងបានគឺយើងត្រូវការសម្ភារៈចាមួយចំនួនដូចជាដីឥដ្ឋបើសិនយើងអត់មានដីឥដ្ឋទេយើងអាចយកជាម្សៅអង្ករស្ងួតចាដើម្បីយកមកសូនចាក្នុងនោះដែរដូចជាមានបន្ទះក្តារសម្រាប់យើងទ្រាប់បើយើងអត់មានបន្ទះក្តារទេយើងអាចយកជាกระดาษទ្រាប់ចាមានចានដាក់ទឹកចាមានដំបងសម្រាប់វាបំបែកដីឥដ្ឋកសែងជូតដៃចានិងសម្ភារៈជាច្រើនទៀតទៅតាមរូបដែលយើងចង់សូននឹងចាឥឡូវនេះអ្នកគ្រូនឹងចូលចំណុចថ្មីណាចាគឺចំណុចករបៀបការសូនរូបថូបការអញ្ចឹងអ្នកគ្រូនឹងបង្ហាញពីរបៀបសូនរូបថូបការដល់បងប្អូនទាំងអស់គ្នាចាអញ្ចឹងរបៀបសូនរូបថូបការគឺយើងមាន6ជំហានចាដើម្បីសូនរូបថូបការនឹងចាជំហានដំបូងទី1គឺយើងដំដីឥដ្ឋចាយកដីឥដ្ឋនឹងដំឲ្យម៉ត់ចាតើបើយើងដំដីឥដ្ឋឲ្យម៉ត់ហើយគឺយើងចាចាក់ទឹកផ្សើមដីឥដ្ឋចាចាក់ទឹកហ្នឹងគឺចាក់កុំតិចពេកកុំច្រើនពេកណាឲ្យល្មមចាតទៅទៀតគឺយើងលាយដីឥដ្ឋហ្នឹងជាមួយនឹងទឹកហ្នឹងឲ្យទន់ល្មមចាតទៅទៀតគឺយើងយកដីឥដ្ឋហ្នឹងដាក់នៅលើបន្ទះក្តារហើយជន់វាឲ្យវិលអញ្ចឹងបន្ទាប់មកទៀតគឺយើងយកដៃយើងហ្នឹងច្របាច់ដីឥដ្ឋហ្នឹងឲ្យចេញជារូបថូបការបែបហ្នឹងតទៅមកទៀតចុងក្រោយគឺយើងយករូបថូបការដែលយើងសូនបានហ្នឹងទៅដាក់ហាលឲ្យស្ងួតចាអញ្ចឹងនឹងបានคล้ายទៅជាថូបការមួយដ៏ស្រស់ស្អាតចាអញ្ចឹងបន្ទាប់ពីអ្នកគ្រូបានបញ្យល់ខ្លឹមសាររបស់មេរៀនក៏ជាបង្ហាញនៃរបៀបនៃការសូនរូបថូបការចាអញ្ចឹងអ្នកគ្រូក៏មានសំណួរចំនួន3ចាសម្រាប់បងប្អូនទាំងអស់គ្នាដែរចាសំណួរទី1សួរថាតើការសូនរូបជាអ្វីសំណួរទី2តើអ្នកត្រូវមានសម្ភារៈអ្វីខ្លះដើម្បីសូនរូបថូបការសំណួរទី3តើអ្នកត្រូវបង្កើតថូបការដោយម្ដេចខ្លះចាអញ្ចឹងអ្នកគ្រូទុកពេលឲ្យបងប្អូនដើម្បីឆ្លើយសំណួរនឹងតែម្ដងអញ្ចឹងបន្ទាប់ពីអ្នកគ្រូទុកពេលឲ្យបងប្អូនរកចម្លើយអ្នកគ្រូក៏មានចម្លើយដើម្បីផ្ទៀងផ្ទាត់ជាមួយនឹងបងប្អូនផងដែរចាអញ្ចឹងយកមកមើលចម្លើយរបស់អ្នកគ្រូទាំងអស់គ្នាចំពោះសំណួរទី1
Su tha ta ca son rúp cư chia vậy. Chà chấm lại tí muối ca son rúp cư chia ca bằng card rúp rư xong phải rẹ sầm rạp pra đôi chỉ óm nắng chán hộp cá kéo bàn tay rụp sắt xên chỉ đàm chà sầm nô tí pi đầm bay son rụp ta trao miên sầm rẹ vậy khla đầm bay son rụp hộp cá chà chấm lại đầm bay son rụp hộp cá chương trao miên xong phải rẹ đôi chia đầy ắt rư mà sao có ngút bằng tiệc đá rư cọ đá sầm rạp truop rư cọ đá bằng vờ đầm bóng sầm rạp đầm đầy ắt chan đã tất phần xanh chuột đầy chà trong post nụ tị bấy ta nè ta bằng cà rụp thộp cá đôi mà này khla chà chấm lấy ta dương ta bằng cà thộp cá đôi hàng còng chà dốt đầy ắt một đầm ở mót chà tực xám lơ đầy ắt chà chọc bó đầy ắt ai tuần là mốm đắc đầy ắt lơ bằng tiệc đá ruồi chuôn ở vớ vô đây bột đây ở trên dìa thố chà trong cái cứ vô thộp cá xôn đuôi nắng từ đã 2 ngày ở nguồn